ចាបានមេជាងមួយមេជាងពិសេសហ្មងចាទុំបញ្ចប់បញ្ញាបត្រមកពីអាមេរិកគឺថាមកជួលមួលមកជួលអីអញ្ចឹងណាបងប្អូន គឺថាអត់ប្រើទេអត់ប្រើទេប៉ុន្តែឃើញយើងធ្វើអញ្ចឹងធ្វើបានហ្នឹងហើយគេមកជួលមួលខ្ចៅមួលអីអញ្ចឹងណា ធ្វើដៃពីរមួយ មកមើលវិជាវិញម្ដងបងប្អូនអាម៉ូតនេះគេរើសបោះខ្លួនគេហ្មងគេដើររើសភ័យពាក់ខ្លួនឯងហ្មងបងប្អូនចាគឺថាថ្ងៃនេះនាំអូនវឌ្ឍនៈមកបដូរម៉ូតសក់ថ្មីគឺថាសក់រៀងវែងដែរហ្នឹងហើយកុំឲ្យអ្នកគ្រូថៃកូនសិស្សអីសក់វែងម៉េះដល់អញ្ចឹងទៅនាំមកបដូរម៉ូតសក់ថ្មីគឺថាកាត់កកាត់ឆាបអូយមិននិយាយពីថាជាងអត់មានតនេដៃទេចាពីព្រោះអីសក់ក្រាស់ណា បន្ទាប់ពីកាត់សក់ហើយយើងមកកាន់ហាងវ៉ែនតាវិញម្ដងពីព្រោះអីយើងមកវាស់ភ្នែកកាត់វ៉ែនតាព្រោះសម័យនេះគឺជាសម័យមើលទូរស័ព្ទមើលកុំព្យូទ័រច្រើនម៉ោងក្នុងមួយថ្ងៃអញ្ចឹងយើងត្រូវពាក់វ៉ែនតាដើម្បីការពារពន្លឺកុំឲ្យខូចភ្នែកហើយតមកគឺមកទាំងអស់គ្នាចាឥឡូវមកមើលសកម្មភាពរបស់វឌ្ឍនៈហើយវិជាវិញម្ដងគឺថារត់ពេញហាងគេតែម្ដងចា វ៉ែនតាច្រើនណាស់ មិនថាក្មេងមិនថាចាស់ហើយសម័យឥឡូវនេះគឺថាមួយថ្ងៃមួយថ្ងៃគឺមើលទូរទស្សន៍មើលទូរស័ព្ទច្រើនម៉ោងអញ្ចឹងគឺត្រូវតែពាក់វ៉ែនតាការពារហើយមិនអញ្ចឹងទេបងប្អូនចា លយមែនខ្ជូតមែនអេធ្វើដៃពីរមួយ មកមើលវិជាវិញម្ដងបងប្អូនអាម៉ូតនេះគេរើសបោះខ្លួនគេហ្មងគេដើររើសភ័យពាក់ខ្លួនឯងហ្មងបងប្អូនចាពេលត្រឡប់មកវិញយើងក៏ចាប់ផ្ដើមដំឡើងទូដាក់សភៅនេះគឺទូដាក់សភៅដែលយើងទៅទិញមកតែអត់ទាន់តម្លើងទេដល់អញ្ចឹងនេះចាបានមេជាងមួយមេជាងពិសេសហ្មងចាទុំបញ្ចប់បញ្ញាបត្រមកពីអាមេរិកគឺថាមកជួលមួលមកជួលអីអញ្ចឹងណាបងប្អូន គឺថាអត់ប្រើទេអត់ប្រើទេប៉ុន្តែឃើញយើងធ្វើអញ្ចឹងធ្វើបានហ្នឹងហើយគេមកជួលមួលខ្ចៅមួលអីចឹងណា កាន់យ៉ាងនឹងខំធ្ងន់អើទូទៅរៀនមួល ហើយនេះជាសកម្មភាពថ្ងៃ1មិថុនាជាថ្ងៃបុណ្យសិទ្ធិកុមារចានៅ K Mall គឺគេមានធ្វើជាស្តង់ធ្វើជាអីដើម្បីជួបជុំគ្នាផាត់ color អីថតរូបអីអញ្ចឹងចែកសភៅចែកអីចឹងណាបងប្អូនហើយនេះចាវឌ្ឍនៈហើយវិជាគឺគេកំពុងមកតែមកចូលរួមតែម្ដងគឺថានៅកន្លែងលក់សភៅកន្លែងស្តង់គេហ្នឹងគឺមានក្មេងៗមកច្រើនមែនតើអញ្ចឹងទៅអង្គុយគេចែករូបឲ្យយើងផាត់ហើយអញ្ចឹងទៅជួបជុំមេដាបេដាអីអញ្ចឹងណាបងប្អូននៅក្នុងថ្ងៃសិទ្ធិកុមារហ្នឹងទៅដោយសារតែទុកគាត់នៅផ្ទះម្នាក់ឯងវាអត់កើតទេគេត្រូវឲ្យគាត់ចូលសង្គមខ្លះត្រូវឲ្យជួបគេជួបឯងមានការសន្ទនាគ្នាអីអញ្ចឹងណា ចាអញ្ចឹងមិនថាតើមានកូនខ្លួនឯងមិនដឹងថាអូការចិញ្ចឹមមើលថែកូនម្នាក់ម្នាក់ត្មងបានធំហ្នឹងគឺថាពិបាកខ្លាំងមែនតើមិនមែនចិញ្ចឹមឲ្យតែមរស់មរស់ហើយចិញ្ចឹមយកបែបគុណភាពហ្នឹងអញ្ចឹងត្រូវឲ្យមានចំណេះដឹងគ្រប់បែបយ៉ាង។